ឆ្នាំ2022កម្ពុជាបានបញ្ជូនពលករជាង22,000នាក់ទៅធ្វើការនៅក្រៅប្រទេសហើយចាប់ពីខែនេះតទៅនឹងបញ្ជូនជិត10,000នាក់ថែមទៀតនៅក្នុងរយៈពេល5ខែដើមឆ្នាំ2022នេះកម្ពុជាបានបញ្ជូនពលករក្នុងការសិក្សាការរីដើម្បីធ្វើការងារនៅក្រៅប្រទេសមានប្រមាណជាង22,000នាក់ក្នុងនោះមានពលករមួយចំនួនទៅធ្វើការនៅជប៉ុននិងមួយចំនួនទៅធ្វើការនៅប្រទេសថៃ បាជៈប្រាប់មកការទទួលព័ត៌មាន BTV តាមទូរស័ព្ទលោកអ៊នប៊ុនហាក់ប្រធានសមាគមទីភ្នាក់ងារហតៈពុលកកម្មកម្ពុជាបានបាជៈប្រាប់ថានៅក្នុងរយៈពេល5ខែក្នុងឆ្នាំនេះកម្ពុជាបានបញ្ជូននៅពលកោពលកោជំនាញនឹងការមកសិក្សាការរីដើម្បីធ្វើការងារនៅក្រៅប្រទេសបានច្រៀង22,000នាក់ក្នុងនោះបានទៅប្រទេសជប៉ុនប្រមាណជា8,500នាក់និងបានទៅថៃបានប្រមាណជា15,000នាក់ ចាប់ពីខែមិថុនាឆ្នាំ2022នេះតទៅកម្ពុជានឹងបញ្ជូនពលករពលករជំនាញក្នុងការសិក្សាការរីប្រមាណ71000នាក់ទៀតជារៀងរាល់ខែបន្តក្នុងនោះនឹងបញ្ជូនទៅប្រទេសថៃប្រមាណ5000នាក់និង3000នាក់ទៅប្រទេសជប៉ុនលំអតទៀតថាបច្ចុប្បន្នប្រទេសជប៉ុននៅប្រទេសថៃមានការលើកឡើង ការធ្វើជាតលិស័កចំពោះពលករកម្ពុជាដោយសារតែប្រទេសកម្ពុជាជាប្រទេសពុំមានកតាហាណិភ័យចំពោះជំងឺកូវីដ -19 ហើយនៅពេលស្ថានភាពនេះកាន់តែល្អប្រសើរថែមទៀតកម្ពុជាបានបញ្ជូនពលករប្រមាណជាង20000អ្នកជាលរលខែថែមទៀតទៅកាន់ប្រទេសជប៉ុននិងប្រទេសថៃ លើប িনীত ទៅទៀតលោកអ៊ុនប៊ុនហាក់ក៏បាននិយាយទៅកាន់ពលករខ្មែរថានៅពេលបងប្អូនប្រជាពលរដ្ឋដែលមានបំណងទៅធ្វើការនៅក្រៅប្រទេសសូមសម្រាប់ចិត្តឲ្យបានច្បាស់លាស់ព្រោះទៅធ្វើការងារជាពលករត្រូវមានពេលវេលាធ្វើការត្រឹមត្រូវ มันអាចនឹងឃើញចောင်းឈប់សម្រាស្រាច់តែចិត្តនឹងឃើញទេត្រូវគ្របព elvilia និងត្រូវគ្របកាងារដោយឡែកសម្រាប់ពលករជំនាញមុននឹងបានទៅធ្វើការត្រូវធ្វើតេស្តការងារនឹងភាសាជាមុនព្រោះនៅពេលបានទៅធ្វើការនឹងទទួលបានប្រាក់ខែច្រើនស្មើនឹងប្រាក់ខែប្រជាជនប្រទេសដែលខ្លួនទៅធ្វើការឬអាចលើសពីប្រជាជនប្រទេសនោះផងក៏មានដែរ GDP បច្ចុប្បន្នយើងឃើញថាការបើកទលាយសម្រាប់ប្រទេសជប៉ុនហើយនិងប្រទេសថៃចំពោះពលករកម្ពុជាយើងគឺមានលក្ខណៈប្រសើរដោយសារតែទៅប្រទេសថៃនាពេលបច្ចុប្បន្ននេះគឺពលករកម្ពុជាដែលទៅមិនតម្រូវឲ្យធ្វើចាត់លិខិតអត្តទេតែពីមុនត្រូវធ្វើចាត់លិខិតស័កប្រហែលជា7ថ្ងៃប៉ុន្តែនាពេលបច្ចុប្បន្នមិនបាច់ធ្វើចាត់លិខិតហើយការテស COVID គឺទម្លាក់មកធ្វើテសត្រឹមតែ ATK តែប៉ុណ្ណោះ បាទនេះដែរទៅប្រទេសជប៉ុនប្រទេសជប៉ុនបានដាក់ប្រទេសកម្ពុជាក្នុងកម្រិតលេខ1មានន័យថាជាប្រទេសដែលមិនមានឋានិភ័យក្នុងការចម្លងកូពីទេអញ្ចឹងគឺកម្ពុជាធ្វើដំណើរទៅក៏មានលក្ខណៈងាយស្រួលហើយមិនធ្វើចាត់លេខសាដែរបាទយើងមានផែនការបច្ចុនគឺយើងចង់ចាប់ដើមពីពេលសម្រាប់ ខែ6នេះតើយើងចង់បញ្ជូនប្រមាណជា5000នាក់ក្នុងមួយខែទៅកានប្រទេសថៃហើយយើងបញ្ជូនក្នុងនាមជាសិក្ខាកាមឬក៏ពលរករជំនាញប្រមាណជា2000ទៅ3000នាក់ទៅប្រទេសជប៉ុននៅពេលដែលជំងឺកូវីដត្រូវបានលុបចោលជាជំងឺជារោគរាតត្បាតហើយជាជំងឺប្រចាំតំបន់នោះយើងមានផែនការក្នុងការបញ្ជូនពលរករប្រមាណជា15000នាក់ក្នុងមួយខែទៅប្រទេសថៃហើយយើង អាចបញ្ជូនទៅប្រទេសជប៉ុនប្រមាណជា6000ឬក៏7000នាក់ក្នុងមួយខែអានេះគឺជាផែនការនៅពេលដែលជំងឺកូវីដលែងជាឧបសគ្គក្នុងការបញ្ជូនពលករបាទបាទបាទទរុតិសេនគជននេះគឺជាការបជាបន្ថែមពីលោកអ៊ុនប៊ុនហៈប្រធានសមាគមទីភ្នាក់ងារហត្ថកម្មកម្ពុជាហើយក៏សូមបជាផងដែរថានៅក្នុងចំណោមពលករខ្មែរដែលធ្វើការនៅប្រទេសជប៉ុនភាគច្រើនជាកម្មសិក្សាការី ដែល layout ទៅធ្វើការលើផ្នែកវិជ្ជកសម្ងំចំណីអាហារសេវាកម្មសន្តាគមពយជនឋានកសកម្មដាំដុះនិងការចិញ្ចឹមសัตว์ហើយសម្រាប់ពលករចំណាយវិញមិនស្ូវមានចំនួនច្រើនប៉ុន្មានទេហើយនៅប្រទេសថៃភាគច្រើនជាពលករសូមបន្ថែមដែរថាមកដល់បច្ចុប្បន្ននេះមានពលករខ្មែរប្រមាណជាង1លាន240000ហើយដែលបានទៅធ្វើការនៅក្រៅប្រទេសក្នុងនោះនៅប្រទេសថៃមានច្រើនជាងគេមានរហូតដល់ទៅ1លាន220000 នៅកូរ៉េខាងត្បូងមានជាង45000នាក់នៅម៉ាឡេស៊ីមានជាង23000នាក់នៅជប៉ុនមានជាង11400នាក់នៅសិង្ហបុរីមានជិត1000នាក់នៅចិនហុងកុងមាន202នាក់និងអរ៉ាប៊ីសាឌីតមាន43នាក់បាទទ្រន្តសិកជុនអញ្ចឹងដោយដែលថៃវ៉ាន់បានលើកឡើងរំលឹកពីនៅដើមកម្មវិធីជាងដោយសារតែកតាសុកសន្តិភាពបាទគឺកម្ពុជាមានឱកាសគ្រប់គ្រាន់នៅក្នុងការអភិវឌ្ឍគ្រប់វិស័យនៅក្នុងវិស័យកាងារនេះក៏មាន ហើយជាចំណូលចិត្តរបស់ប្រជាពលរដ្ឋខ្មែរយើងខ្លះគាត់មានចំណូលចិត្តនៅក្នុងការទៅធ្វើការនៅក្រៅប្រទេសមិនមែនមានន័យថាការងារនៅក្នុងស្រុករបស់យើងគ្មានសម្រាប់គាត់ទេបាទគឺប្រជាពលរដ្ឋយើងខ្លះគាត់មានចំណូលចិត្តនៅក្នុងការទៅធ្វើការនៅក្រៅប្រទេសអញ្ចឹងហ្នឹងអញ្ចឹងមានការស្រោបស្រមួលពីខារាជរដ្ឋាភិបាលបាទខាងផ្នែកផ្លូវច្បាប់ដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់ទៅធ្វើការនៅក្រៅប្រទេសគឺស្រោបច្បាប់ត្រឹមត្រូវបាទមានការធានាមានការទទួលខុសត្រូវចំពោះសុខសវត្ថិភាពរបស់ពួកគាត់ត្រឹមត្រូវ